បាទជម្រាបសួរបងប្អូនអ៊ំពូមានទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទមនថាមកចែកមរែកពីទស្សនវិជ្ជាសកម្មភាពនៃចំណេះដឹងមួយនៃការកោះកូនឈើដែលយើងបានដាំហើយដែលវាទៅតល់នៅកន្លែងណាមួយហើយយើងកោះយកមកដាំនៅទីតាំងផ្សេងមួយទៀតក៏ឲ្យវាមានបញ្ហាហើយយើងដាំទៅក៏ឲ្យវាអន់ជាពិសេសដើមដែលវាទៅប្រចិញ្ចផ្កាចិញ្ចផ្លែដូចជាដើមលហុងនេះអញ្ចឹងនេះគឺជាវិធីសាស្ត្រដែលបងជាងជាងតាមពិតគាត់ជាជាងមកធ្វើផ្ទះខ្ញុំណាបងប្អូនបាទហើយយើង អឺត្រូវធ្វើតយ៉ាបតអីមកធ្វើរោងអីចឹងទៅវាទៅកន្លែងហ្នឹងអញ្ចឹងយើងត្រូវកោះវាចេញដើមលហុងនេះបងប្អូនណាដែលគាត់តាមដានវីដេអូរបស់ខ្ញុំគាត់នឹងដឹងថាដើមលហុងនេះជាប្រភេទដើមដែលខ្ញុំផ្សំហើយខ្ញុំយកមកដាំនៅទីនេះបើឥឡូវនេះវាចេញផ្លែចេញផ្កាហើយហើយខ្ញុំចង់មកបង្ហាញបងប្អូនពីរបៀបដែលពួកគាត់បាទហើយនេះគឺជាវិធីសាស្ត្រមួយដែលខ្ញុំចង់ចែករំលែកបងប្អូនហើយក៏ពួកគាត់មានភាពគេហៅថាវៃឆ្លាតមួយដែរក្នុងការកោះកូនឈើហើយយើងជំរុញកូនឈើដោយកុំ

អញ្ច أو... ឹងក៏ច The... taks... Cái... ែកចង់ចែកម្លែកវិធីសាស្ត្រនេះទៅដល់បងប្អូនអំពីមីនដែរគាត់ក៏បានអនុវត្តហើយគាត់ក៏បានដឹងតែបងប្អូនណាបានដឹងបានចេះហើយក៏បានន័យដែរបាទមកតាមតាមមើលវីដេអូទាំងគ្នានៅក្នុងការសកម្មភាពរបស់ពួកគាត់ហើយខ្ញុំក៏បង្ហាញពីរបៀបការដាំរបស់ខ្ញុំដែរអញ្ចឹងណាអញ្ចឹងមុនដំបូងខ្ញុំក៏ឲ្យពួកគាត់បាទហើយបងជីងជីងដែរគាត់មកធ្វើផ្ទះខ្ញុំតាមពិតគាត់ជីងសំឡងហើយប៉ុន្តែតាមពិតទៅពួកគាត់ក៏ជាម្ចាស់ចំការមានចំការដាំកូនឈើដាំព្រោះតំបន់ខ្ញុំគេហៅថាតំបន់ អញ្ចឹងណាសុក37ខេត្តកោះកុងអញ្ចឹងពួកគាត់មានដីៗគាត់យល់ដាំពីការដាំដោះច្រើនដែរបងប្អូនបាទហើយនេះគឺខ្ញុំដាំនៅផ្ទះខ្ញុំទេខ្ញុំមិនមែនជាអ្នកអីបច្ចេកទេសអីខ្លាំងទេគាត់ចង់ចែកមេលែកពីការដាំរបស់ខ្ញុំតាំងតើលូតលាស់បានល្អដល់បងប្អូនទីមួយយើងជីកដង្ៅទៅដង្ៅទាំងយើងបាន3ទឹកឬកន្លះម៉ែតអីកាន់តែល្អហើយបន្ទាប់ពីហ្នឹងយើងរោយបាទមានអាចគោឬជីកំប៉ុសគោមុននឹងយើងដាក់ដាំដោយសារតែខ្ញុំបញ្ញាបញ្ញាលដាំដោយសារតែយើងគាស់នៅពេលល្ងាចដែរអញ្ចឹងកូនឈើល្អបំផុត ព <Gãi> េលដែលបងប្អូនកោះយើងកោះនំមេតិចហើយមេតិចល្អបំផុតគឺយើងជិះរើសដល់ពេលពេលល្ងាច ຕົງម៉ោង5ម៉ោង4ម៉ោង5អីហ្នឹងយើងដាក់ដាំវាទៅជាឲ្យតែបងប្អូនមានពេលតែដាំពេលល្ងាចហ្នឹងគឺអត្រានៃមានន័យថាវាអត់អនណាណាបាទហើយនេះគឺជាអាចគោដែរខ្ញុំបានធ្វើហា ල් វាស្ងួតអីហិងចឹងទៅអាចគោស្ងួតបាទមិនមែនជាប្រភេទជីកបោសអីទេប៉ុន្តែបងប្អូនមានជីកបោសដាក់ជីកបោសទៅបន្ទាប់ពីហ្នឹងគឺយើងអត់ដាក់ទាំងទាំងស្រង់នៅบ้านនេះទេគឺយើងលាយលបាយដីដែលយើងមាននៅកាប់ឡើងមកលើហ្នឹងចបល់ទៅហើយយើងដាក់ដាំបងប្អូនបាទយើងលុបគុលវាទៅបាទប យើងបានលុបរួចរាល់ហើយឬមួយរៀបចំដីរបស់យើងហើយបងប្អូនឯងរៀបចំវាជាលក្ខណៈថាកប៉ែងវាអញ្ចឹងណាពូនគល់វាទៅបាទយើងពូនងាយស្រួលក្នុងការស្រោចទឹកហើយអញ្ចឹងខ្ញុំចង់បង្ហាញអ្វីដែលសំខាន់គឺទស្សនវិជ្ជាខ្លះខ្លះសកម្មភាពដែលខ្ញុំធ្វើការងារត្រូវកួសអីអញ្ចឹងទៅហើយចង់ចែករំលែកបងប្អូនបានហើយយើងបានកួសដូចជាទឹក2បីដ้ามដែរអញ្ចឹងណាបាទខ្ញុំទឹកក្រូចសើចបាទដែលខ្ញុំបានដាំហើយហើយល្អមែនទែនទាំងកូនលហុងកូននេះដែលខ្ញុំបាន សំនឹងបានអញ្ចឹងទស្សនវិបនឹងគឺប៉ុណ្្នឹងដល់បងប្អូនចូលមកដល់ពេលនេះគឺខ្ញុំចង់បង្ហាញទស្សនវិបតែខ្ញុំរៀបចំបាទរៀបចំដាំមិនមែនដាំទេគឺរៀបចំចងខ្សែឬត្រឿង សម្រាប់កូនអលักษณ์បងប្អូនបាទអលักษณ์ហ្នឹងណាដែលយើងដាប់នៅលើផើងនៅឯនៅផ្ទះអញ្ចឹងបងប្អូនអាចមកមើលពីការរៀបចំនេះនេះគឺជាសកម្មភាពប្រចាំថ្ងៃហើយយើងចងខ្សែទទឹងនឹងមួយមកបាទចំនៅកន្លែងផើងរបស់យើងបាទកន្លែងផើងរងរបស់យើងអញ្ចឹងយើងចងរបៀបនេះលក្ខណៈរលុងរលុងទេបងប្អូនហើយបន្ទាប់មកយើងវិញវិញវាឲ្យវាឡើងបាទប្រហែលជា3 4ថ្ងៃក្រោយវានឹងឡើងបានលក្ខណៈ សកលវិទ្យាល័យល្អយើងយកមកចောင်းក្នុងខ្សែហ្នឹងណាបានអញ្ចឹងនេះគឺខ្ញុំចង់បង្ហាញបងប្អូនបូករួមនឹងសកលវិទ្យាទតិភពដែលខ្ញុំធ្វើជាប្រចាំថ្ងៃខ្លះខ្លះដែលខ្ញុំចង់ឲ្យមានវីដេអូច្រើនដើម្បីចែករំលែកទៅដល់បងប្អូនបាទខ្ញុំគិតថាវីដេអូនេះវាមានប្រយោជន៍ខ្ញុំនឹងព្យាយាមថតនឹងចែករំលែកទៅដល់បងប្អូនបាទហើយនេះ អឺខ្ញុំនឹងមានពេលណាឲ្យដៃខ្ញុំប្រមូលផលនឹងមានវីដេអូសម្រាប់មានលេខថាវីដេអូចាំពីចាប់ផ្ដើមดำดำប៉ុន្តែថ្ងៃនេះខ្ញុំថតវីដេអូខ្លះខ្លះយកមកកាត់ដើម្បីចែករំលែកបងប្អូនកុំអោយបងប្អូននៅរង់ចាំយូរវិញអញ្ចឹងណាអញ្ចឹងខ្ញុំព្យាយាមចេញឲ្យបានជាប្រចាំ បងប្អូនគឺថាវីដេអូនេះមានបាយោចបងប្អូនអាចជួយចែកមេលិកផងមួយទៀតបើសិនជាបងប្អូនត្រូវការជាប្រភេទមេជីបាទចំណុយផ្លែចំណុយស្លឹកចំណុយឆាប់ចាញ់ត្រួយចាញ់ផ្កាជាប្រភេទដំណាំរបស់យើងតាមលក្ខណៈគួរខ្សែក៏ដោយដើម្បីទៅតាមលក់រស់បានល្អបងប្អូនអាចទៅអ្នកតំណតាមលេខទូរស័ព្ទរបស់ខ្ញុំ096 857365ដើម្បីអាច ក ontrol ហើយក៏លើកទឹកចិត្តញុំហើយក៏អាចជួយទីញផលិតផលរបស់ញុំមាននឹងដែរមួយទៀតបងប្អូនឯទៅអ្នកតំណងស៊ូនំទទួលមកចែកក្រទេសផ្សេងផ្សេងទូបងប្អូនទីញផលិតផលពីញុំក៏ដោយអត់ក៏ដោយបងប្អូនអាចឆាតទៅអ្នកតំណងតាម Telegram ផ្តល់របស់ញុំបាននឹងឯងអញ្ចឹងមកមើលតាមដានសកម្មភាពរបស់គូសារបស់ញុំអាយ៉ាបាទគូសាញុំគាត់ឈ្មោះអាយ៉ាអញ្ចឹងបងប្អូនខ្លះគាត់ឮញុំហៅអាយ៉ាអាយ៉ាគាត់អត់ដឹងអ្នកណាបាទអញ្ចឹងគាត់ឈ្មោះ អាយ៉ាបានហើយเพจរបស់គាត់ឈ្មោះអាយ៉ាអ្នកដាំបន្លែបងប្អូនអាចទៅ follow เพจគាត់មើលទៅសកម្មភាពវីដេអូជាប្រចាំថ្ងៃរបស់គាត់ថតពាក់ពាន់ទៅនឹងការដាំដុះដូចខ្ញុំដែរមួយទៀតគាត់បង្ហាញពីទស្សនវិជ្ជាសកម្មភាពប្រចាំថ្ងៃការធ្វើម្ហូបហើយ vlog មួយចំនួនផងដែរបាទអញ្ចឹងពេលដែលយើងរៀបចំដាំលក្ខណៈកូនប្រភេទហ្នឹងມັນថាទៅសក់ ត្រឹងតសក់ធម្មតាឬតសក់ស្រើតសក់ផ្អែមតសក់អីទេបងប្អូនអាចរៀបចំត្រឹងអញ្ចឹងបានហើយណាប៉ុន្តែវាមានតាមរូបភាពតាមវិធីផ្សេងផ្សេងឲ្យខ្សែដែលងាយស្រួលរកនេះគឺខ្សែដែលយើងទិញនៅផ្សារបានខ្សែហ្នឹងគឺគេចងអោចចងអីចឹងណាគេចងអីផ្សេងផ្សេងអញ្ចឹងងាយស្រួលរកទិញតាមប៉ុតគេមាន ខ្សែបើក្នុងប្រជាគតិគេហ្មងគឺមានខ្សែសម្រាប់ចងបាទប្រភេទខ្សែរបៀបលីឡុងលក្ខណៈធូធូបងប្អូនចងទៅអត់កោឬអត់ខូចមកតែនេះខ្ញុំក៏ចងទៅដាំបានដូចគ្នាអត់បញ្ហាទេបាទហើយបន្តពីនេះខ្ញុំមកបង្ហាញបងប្អូនពីតើសក់ដែរថ្ងៃមុនខ្ញុំទៅតែវីដេអូបាទវីដេអូមុនហ្នឹងខ្ញុំបានចេញពីរបៀបបកកាត់ឥឡូវខ្ញុំបកកាត់បានមួយថ្ងៃអញ្ចឹងខ្ញុំមកបង្ហាញបងប្អូនថាយើងអានេះ ໄປព្រឹកបាទໄປព្រឹកយើងគាត់រៀបចំរៀបចំឲ្យវាឡើងវាឡើងអីឡើងត្រឹងឲ្យល្អហើយបន្ទាប់ពីហ្នឹងខ្ញុំមកបង្ហាញបងប្អូនពីការកាត់បាទកាត់តង ប uh, er, uh, ាទគឺកាត់ត្រួយចងត្រួយបាទដែលយើងបានកូនមានន័យថាក្តិបរបស់យើងកាន់ណាណាក្តិបកាន់ឲ្យយើងមើលបែបនេះតាមពិតពេលដែលយើងមានន័យថាយើងមកកាត់ពូចវាហ្នឹងយើងអាចកាត់បានដែរតែបើសម្រាប់ប័តពិស័តខ្ញុំព្យាយាមកាត់នៅថ្ងៃស្អាតពេលដែលវាខ្ចប់មានន័យថាវាបឹតបឹតមត់វាបឹតនេះណាបងប្អូនឃើញនេះផ្កាវាក៏ញុំចូលណាបាទវាស្វត់ចូលទៅគឺខ្ញុំបានកាត់តងហ្នឹងហើយយើងកាត់យើងអាចប្រើកត្រៃប្រើកបឹតអីចឹងទៅបាទ ដែលអត់មានមេរោគមានអីចឹងណាលាងសម្អាតជម្ពួយឲកល់អីចឹងទៅអញ្ចឹងនេះគឺក្តិបដែលយើងបានបកកាត់ឲ្យមួយថ្ងៃយើងទុកយមកាក់យើងវិធីកាត់របស់យើងឲ្យផ្លែនឹងកាន់បានល្អយើងទុកវាមួយស្លឹកហ្នឹងទៅបាទហើយយើងមើលទៅមានខ្នៃណាឲ្យធ្វើបេសចោលបានយើងបេះទៅដូចខ្នៃនេះទូទុយនេះយើងបេះចោលទៅទុកតែស្លឹកតែ3 អោយស្លឹកនឹងវាធ្វើរកស្មីសម្យោគចឲ្យវាឆាប់ឲ្យផ្លែនឹងធុំលួតលាស់បានល្អហើយយើងបកកាត់នៅក្នុងមួយដើមនឹងតា3 4ផ្លែទេបងប្អូនតែយើងຕົកតែមួយផ្លែទេអានេះប្រភេទស្អបផ្អែមខ្ញុំទើបតែចេញវីដេអូរួចរាល់ហើយបងប្អូនអាចទៅមើលបានអញ្ចឹងវីដេអូជាប្រចាំនេះខ្ញុំគ្រាន់តែកាត់ ខ្លៃៗឬបង្ហាញចំណេះដឹងខ្លៃៗដែលខ្ញុំធ្វើឲ្យខ្ញុំឆ្លាតថត់ដើម្បីចែកលេខទៅដល់បងប្អូនអង្គពីទាំងអស់គ្នាបានអញ្ចឹងសកម្មភាពនេះបងប្អូនគិតថាមានប្រយោជន៍ល្អបងប្អូនអាចចែកលេខបន្តបានផ្នែកណាដែលវាអត់កាន់ផ្លែមើលទៅផ្លែវារៀងលឿងលឿងអីហ្នឹងយើងអាចកាត់វាចោល វិញអត់មានប្រចាយអីទេព្រោះឯងលើទៅផ្លែហ្នឹងដឹងតែអត់កាន់ឯងព្រោះយើងបកកាត់ទៅវាមិនបានដឹងដែរបានល្អទាំងអស់ទេបាទអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំផ្ញើជូនពិសេសដល់បងប្អូនដែលបានគ្រប់ត្រួតវីដេអូកន្លងមកតើតើអង្ការដាក់ដោះវិស័យកសកម្មហើយខ្ញុំបាទប៊ុនថាក៏អរគុណបងប្អូនតែងតែតាមដានវីដេអូពីដើមរហូតដល់បច្ចុប្បន្ននឹងឯងក្នុងចាំវីដេអូជាបន្តបន្តទៀតសូមអរគុណ